សម្ដេចបាបជំនឿរងមមមិនផ្អែកលើហេតុផលទេសម្ដេចបាប Francisco មានបន្ទូលប្រាប់គ្រីស្ទបរិស័ទកាលពីពេលថ្មីថ្មីនេះថាជំនឿនឹងមិនអាចរងមមទេប្រសិនបើគ្រីស្ទបរិស័ទចេះតែមានលេសនេះលេសនោះជាបន្តបន្ទាប់ Vatican News បានរាយការណ៍ថាកាលពីថ្ងៃអាទិត្យសម្ដេចបាបបានជំរុញឲ្យគ្រីស្ទបរិស័ទទទួលយកជំនឿដ៏ពិតប្រាកដនិងបើកចិត្តឲ្យព្យាយាមអធិដ្ឋានដោយបើកបេះដូងហើយមិនផ្អែកលើការរើសអើងឡើយសម្ដេចបាបមានបន្ទូលថាព្រះវិញ្ញាណដ៏វិសុទ្ធត្រូវការភាពស្ងប់ស្ងាត់ភាពស្មោះត្រង់និងជំនឿរឹងមាំហើយនៅពេលដែលយើងរឹងមាំនោះយើងនឹងជល់នឹងអត្ថន័យនៃផ្លូវវិញ្ញាណហើយព្រះជាម្ចាស់ព្រះអង្គក៏នឹងអាចយាងមកគង់នៅជាមួយយើងដើម្បីបញ្ជាក់ពីវត្តមានរបស់ទ្រង់សម្ដេចបាបមានបន្ទូលថាដំណឹងរបស់ព្រះល្អរបស់ព្រះជាម្ចាស់នឹងមិនមានរុករាងទេនៅពេលណាដែលយើងមិនព្រមបើកចិត្តគំនិតរបស់យើង